រីតាស៊ីយអុនល្អឡើងផ្ទះគប់និងសម្ពោធហាងថ្មីតម្លៃជិត20ម៉ឺនដុល្លារបងប្អូនជាទីគោរពរាប់អាននីតាស៊ីដែលជាតារាកំ pl ែងដ៏មានឈ្មោះបោះសម្លេងដែលយើងមើលទៅមួយរយៈចុងក្រោយនេះលោកហាក់បីដូចជាយអុនឡើងវិញហើយបន្ទាប់ពីយអុនធ្លាក់នៅពេលដែលលោកបានលែងលះគ្នាជាមួយនឹងអ្នកនាងភីមដែលជាអតីតប្រពន្ធជាទីស្រឡាញ់នៅពេលដែលលោកបានលែងលះគ្នាជាមួយនឹងអ្នកនាងភីមឥឡូវនេះយអុនរបស់លោកបានឡើងក្រើតក្រើតតែម្ដងបន្ទាប់ពីឡើងក្រើតក្រើតឥឡូវនេះផ្ទះក៏ឡើងជាមួយនឹងហាងក៏ដូចជាសម្ពោធនៅហាងថ្មីដែលមានតម្លៃជិត20ម៉ឺនដុល្លារជាមួយនឹងភារកិច្ចក្រោយកំពុងតែធ្វើឲ្យម្នាក់ៗមានការរំជើបរំជួលរហូតដល់ថ្នាក់មានការលើកឡើងបែបនេះថាប្រៀបណាធ្ងោប្រៀបនឹងធាត់មែនតារាកំ pl ែងក្រុមអាចក្រុមម៉ើមឈ្មោះប៉ុលសារឿនហើយនាយតាក់ស៊ីបានធ្វើការសម្ពោធឡើងផ្ទះថ្មីនិងសម្ពោធឡើងហាងថ្មីតម្លៃ18ម៉ឺនដុល្លារអាមេរិកនៅបូរីក្រែនភ្នំពេញនៅក្នុងថ្ងៃទី20ខែធ្នូឆ្នាំ2021នេះបើយោងទៅតាមអ្នកសិល្បករដែលត្រូវបានចូលរួមកម្មវិធីជាមួយនឹងនាយតាក់ស៊ីបានបង្ហាប់ប្រាប់ឲ្យដឹងថាការមានផ្ទះថ្មីនៅក្នុងហាងថ្មីតខ្លួនរបស់នាយតាក់ស៊ីនៅពេលនេះបន្ទាប់ពីជីវិតរបស់តារាកំ pl ែងរូបនេះគឺមានភាពប្រែប្រួលស្ទើរតែ360ដឺក្រេបើធៀបជាមួយនឹងអំឡុងពេលដែលនាយតាក់ស៊ីគឺធ្លាប់ធ្លាក់ខ្លួនក្រោយពីលែងលះជាមួយនឹងអតីតប្រពន្ធនាងភីមកាលពីពាក់កណ្ដាលឆ្នាំ2019នោះយ៉ាងណាមិញដោយតែពាក្យចាស់ពោលថាសំណាបយោងដីស្រីយោងប្រុសនេះគឺជាពាក្យមិនខុសនោះទេព្រោះថាការមានជីវភាពល្អប្រសើរឡើងវិញរបស់នាយតាស៊ីស្របពេលដែលក្រោយពេលដែលនាងនឹងឲ្យបានជួបប្រពន្ធថ្មីដែលតែងតែព្យាយាមជួយលើកទឹកចិត្តនាយតាស៊ីទាំងការងារសិល្បៈនិងការងាររកស៊ីប៉ុន្តែអតីតប្រពន្ធចាស់នាងភីមរូបស្រស់នេះវិញគឺធ្លាប់បានប្រាប់អ្នកសារព័ត៌មានយើងបានឲ្យដឹងថាលោកនឹងមានជំងឺប្រចាំកាយខ្វះជាតិស្ករនិងទឹកនោមផ្អែមជាដើមហើយក្រុមគ្រួសារគឺពិបាកមើលលោកហើយគ្រូពេទ្យតម្រូវឲ្យនាងតាស៊ីហ្នឹងចាក់ថ្នាំអង់សាលីននិងលេបថ្នាំអស់មួយជីវិតតែម្ដងហើយការចាក់ថ្នាំនោះគឺនាងមិនបានទៅរកគ្រូពេទ្យចាក់នោះទេគឺចាក់ខ្លួនឯងមួយថ្ងៃពីរម្ជុលទើបធ្វើឲ្យនាងនឹងមានកម្លាំងនិងសុខភាពល្អប្រសើរឡើងវិញនឹងបានបន្តិចដើម្បីបានមកលេងកំ pl ែងបំពេញចំណៃអារម្មណ៍មហាជនសូមជម្រាបផងដែរថាលោកប៉ុលសរឿនដែលជាអ្នកដែលគ្រប់គ្រងហាងថ្មីនឹងឈ្មោះតាក់ស៊ីអាយុ55ឆ្នាំនឹងបានចែកផ្លូវគ្នាជាមួយនឹងអ្នកនាងភីមដែលមានឈ្មោះថាបាក់សលសោភ័ណ្ឌឬហៅភីមកាលពីឆ្នាំ2019ដោយសារតែបញ្ហារស់នៅមិនចុះសម្រុងនឹងគ្នាហើយក៏ទទួលបានកូនប្រុសម្នាក់ឈ្មោះជីវ័នអាយុ17ឆ្នាំកាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2019នាងតាស៊ីក៏បានសាងផ្នួសទៅវត្តមួយគឺវត្តដងតុងគឺនៅក្នុងឃុំរងរឿងស្រុកផ្គងនៃខេត្តកំពង់ស្ពឺដោយសារតែជំងឺខ្វះជាតិស្ករធ្វើទុកលោកខ្លាំងពេកទើបលោកលេចាក់សិក្ខាបទមកវិញនឹងចូលរួមជាមួយនឹងក្រុមកំ pl ែង CTN សាជាថ្មីដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like